Hello family subscriber box chuma tong ok ni okay nang ai swa kum kan video pro KBKN gaming mneng a bro ni da nyom chong mo pra pi event thmey bo khmai jeung ti da pra da lisa ta ngan nang nyom stiak steu thveu ka chang na at ban thveu video ai a bro mo chang na sa kham tha a bro nang khan tai aphai to phong lisa ta tabong tha thveu la pe la vi tha thveu veng chang a bro sa kham tha a bro nang yol tong ok ni okay chang a bro ko tha event nang ko tha chen nang server khmai jeung pra da គឺអានេះយើងគ្រាន់តែ login ទៅអប់រោ login នឹងប្រហែលយកអប់រោដឹងណាប្រាដគឺយើងគ្រាន់តែ login មួយថ្ងៃទៅវាបានមួយអញ្ចឹងណាប្រាដទាំងអស់គ្នាអូខេហើយអាទី2នេះគេ login 2 ថ្ងៃបានក្ពើនេះក្ពើនឹងដូចជាក្ពើអឺអឹមហ្វអប់រោអឹមហ្វហើយអាទី3អភិសាយហើយសំខាន់ជាងគេគឺទី5សាក់សពស្គីនសាក់សពគឺថាខប់មែនតើអប់រោអញ្ចឹងគឺថា គឺយើងគ្រាន់តែ login មកថ្ងៃថ្ងៃពីបានអញ្ចឹងណាអញ្ចឹងគឺថាមួយទៀតគឺកំភ្លើងនៅអប់រោខ្ញុំបានធ្លាប់រីវីញូនៅសឺវើថៃគេអញ្ចឹងណាគឺវាបានចេញនៅសឺវើខ្មែរយើងប្រើដែរគឺកំភ្លើងហ្នឹងគឺវាមានរយៈពេល15ថ្ងៃប្រើដែរទាំងអស់គ្នាអូខេហើយអឺអញ្ចឹងខ្ញុំធ្លាប់បានប្រើវាកំឡុងវាដើម្បីវាគឺ2កម្មសឺវើដូចសឺវើថៃដែរវាចេញថាសឺវើថៃចេញមុនយើងប្រើដែរចេញមុនយើងទេ ហើយសើបតបពីថ្ងៃចេញហើយខ្មែរយើងចេញណែប្រាដែរទាំងអស់គ្នាអូខេហើយមួយទៀតគេថាកន្លែងមួយទៀតរអប់រោខ្លះក៏អត់ដឹងទេកន្លែងចុះឈ្មោះលេងប្រាដែរចុះឈ្មោះលេងវគ្គថ្មីណាវគ្គនេះគេថាចុះឈ្មោះឥឡូវនេះសម្រាប់ការលេងការទេសសាកល្បង Free Fire ថ្ងៃទី24ខែមិថុនា 14កក្កដាថ្ងៃទី14កក្កដាសម្រាប់អ្នកដែលចុះឈ្មោះប្រុសប្រុសហើយអ្នកដែលលេងប្រភេទពួកiOS អបរូគឺអត់បានទេប្រើដល់ទាំងអស់គ្នាគឺឡុកអ៊ីនដើម្បីចុះឈ្មោះឬឆៃមើលលទ្ធផលរបស់អ្នកឈ្មោះចុះឈ្មោះឥឡូវនេះអញ្ចឹងអបរូគឺថាវាលេងវាគឺថាសួរទៀតអបរូទាំងអស់គ្នាគាត់ថាយើងចុះឈ្មោះឈ្មោះវាទៅឥឡូវខ្ញុំសូមធ្វើការចុះឈ្មោះ អបរូមើខ្ញុំសូមធ្វើការកនិចចូល Facebook កុំមានអបរូខ្លះក៏ដឹងខ្លះក៏អត់ដឹងទេអញ្ចឹងគឺថាការនេះថាតើអ្នកប្រើ iOS Apple ឬក៏ Android ខ្ញុំដាក់ថា Android ទៅប្រើទៅខ្ញុំប្រើ Android ទៅគេដាក់ Android ហើយនេះសូមបញ្ចូល email សូមបញ្ចូល email ដែលបានចុះឈ្មោះ រួចហើយនៅក្នុង Google Play ចឹងខ្ញុំអត់បានខនិចនឹង Google Play ទេខ្ញុំខនិចចូល Facebook ចឹងណាហើយអានេះជម្រើសរបស់គេគេថាតើអ្នកធ្លាប់លេង Free Fire ទេយើងថាធ្លាប់លេងតាំងពី 60 ថ្ងៃមុនចឹងខ្ញុំដាក់យូអាទីនេះចុះហើយអានេះតើអ្នកធ្លាប់លេង game ប្រភេទ Battle Royale នៅលើទូរស័ព្ទដៃឬកុំព្យូទ័រអានេះអីគេនៅលើកុំព្យូទ័រយើងប្រាប់ប្រូដូចថាធ្លាប់ទេមិនធ្លាប់ទេដាក់មិនធ្លាប់ទេហើយនេះយើងជ្រើសរើសយក Free Fire មកហើយនេះយើងតើទូរស័ព្ទរបស់អ្នកប្រភេទអីខ្ញុំដាក់ប្រភេទ Oppo ទូរស័ព្ទរបស់ខ្ញុំថាតើអ្នក តើទូរស័ព្ទរបស់អ្នកម៉ូដែលអ្វីរបស់ខ្ញុំគឺសេរីទីមែនទេអបរូគឺអេនេះសម្រាប់ពួកអ្នកហើយអបរូចុចពីថា submit មកប្រាប់ទេ
đan video mình đang cứ nhầm ăn cho chúng chúc chơi với bà đó chẳng dừng rồi mình đã đồng chăm ngay tìm phải buồn đừng ở khá ok nâng ạ bộ bài bài sốc sạp tặng ở khá nào bà đó xong rạp ca con trọc trong bà đây xong rạp ca mơ video rồi bọc cho mà tặng ở khá ok bài bài ở bộ tặng ở khá sốc sạp tặng ở khá